ជនសង្ស័យប្រុសស្រីបួននាក់ត្រូវបានអាវុធហាត់ខាត់ហ្វាយរៀងបញ្ជូនទៅកាន់តុលាការពាក់ព័ន្ធករណីគ្រឿងញៀនជាង9គីឡូ សមត្ថកិច្ចជំនាញនៃការយឡាយបាត់ល្មើសគ្រឿងញៀនកងរាជអាវុធហត្តខេត្តស្វាយរៀងកាលពីថ្ងៃអាទិត្យទី13ខែធ្នូឆ្នាំ2020ម្សិលមិញបានបញ្ជូនជនសង្ស័យប្រុសស្រីចំនួន4នាក់ទៅតុលាការដើម្បីផ្តន្ទាទោសតាមច្បាប់ពាក់ព័ន្ធករណីរក្សាទុកឬជួញដូរដោយខុសច្បាប់នៅសារធាតុញៀនបើតាមមន្ត្រីអាវុធហត្តខេត្តស្វាយរៀងបានឲ្យដឹងថាជនសង្ស័យទាំង4នាក់មានឈ្មោះកៅកៅបៃភេទប្រុសអាយុ58ឆ្នាំជនជាតិចិនមុខរបរបុគ្គល
ពីឈ្មោះវៀនយ៉ាងហៃហៃរៀងឬហៃទីភេទប្រុសអាយុ 36 ឆ្នាំជួនជាតិវៀតណាមទីលំនៅបច្ចុប្បន្នស្នាក់នៅអាគារអូឡាំងឆាផ្លូវលេខ 200 ដប់7ភូមិ 7សង្កាត់វាលវងខណ្ឌ 7មករាជធានីភ្នំពេញនិងឈ្មោះតាមសុធានាហៅនាមភេទប្រុសអាយុ 28 ឆ្នាំមករបរកម្មករជួនជាតិខ្មែរទីលំនៅបច្ចុប្បន្នភូមិបាវត្តកណ្ដាលសង្កាត់បាវត្តក្រុងបាវត្តខេត្តស្វាយរៀងខ្ញុំបាទការរដ្ឋាភិបាលទូលទស្សន៍អនឡាញ TNM តារី